はい。<Bye. S 2> Bye. អ្នកសួស្ដីប្រិយមិត្តទាំងឡាយទាំងជាតិទាំងឆ្ងាយទៅថ្មីទាំងចាស់អេដមីនថៃនេះតាមមកទៀតហើយណាហើយថ្ងៃនេះហាក់យើងមកបន្តរឿងពីរបស់យើងទៀតហើយមុននឹងចូលតារាស ай រឿងអេដមីនចង់ប្រាប់ពីណានូសោនបន្តិចណានូសោនណាគឺជាក្រុមហ៊ុនចែកចាយទំបញ្ាម៉ាក JBL នាំចូលពីអាមេរិកសុទ្ធ100%និងមៃក្រូហ្វូនម៉ាក BOYA ដែលមានគុណភាពខ្ពស់ពីប្រទេសចិនមានការធានាត្រឹមត្រូវតម្លាយក៏គួរសាមទៀតហើយអ្នកទាំងអស់គ្នាអាចសាកសំឡេងគ្រប់ផលិតផលទាំងអស់នៅហាងណានូសោនជាពិសេសយើងក៏អាចយកទំបញ្ា ស្រួលលក់ស្រួលដូរថ្មីតែម្ដងអញ្ចឹងគុំភ្លេច nano sound ទាំងអស់គ្នាណាក្រុមហ៊ុន nano sound មានលក់មីក្រូហ្វូនម៉ាក boya សម្រាប់ live video ដែលមានគុណភាពលឺច្បាស់ល្អ នៅដ ாம் ភាកទី2នេះយើងបានឃើញនារីម្នាក់បានដើរចូលមកទៅធនីកាហើយម្នាក់ម្នាក់ហ្នឹងតែឃើញមកគាត់ភ្លាមគឺថានាំគ្នាគិតមុខអស់ហើយបានន័យថាគាត់ប្រហែលជាអទេតិជនចាប់ខាងមែនតែនហើយមើលទៅដល់អញ្ចឹងគាត់ក៏បានដើរតំរងទៅរឧបារបស់ឈូហុងតែម្ដងហើយគាត់តែបានដើរទៅដល់ភ្លាមហ្នឹងអីម្នាក់ហ្នឹងក៏បានបោះការធនីកា lang 4 5ដាក់ទៅលើតុករបស់ឧបាឈូហុងនិយាយអញ្ចឹងឧបារបស់ឈូហុងមានឈ្មោះថាមីនស៊ូហើយបន្ទាប់មកអីម្នាក់ហ្នឹងក៏បាន ដកកុំឲ្យស ਾਲ ស្របតែមកកម្មសែងមីនស៊ូក៏បាននិយាយថាមានការអ្វីឯងនិយាយគ្នាបានអ្នកនាងតើខាងខ្ញុំហ្នឹងធ្វើអីខុសមែនអីម្នាក់ហ្នឹងក៏បានបង្ហាញចង្អុលដៃឲ្យមីនស៊ូមើលគាត់ថាមើលណែមើលណែឃើញអត់គាត់ហ្នឹងមុតដៃឡើងចឹងអស់ឈាមរីងរៃហៃមុតដៃឯងឯងសាតែទស្សនាប្តីនៅទីនេះឯងទស្សនាប្តីហ្នឹងគឺជាអាវុធមែនធានាគេអញ្ចឹងអញ្ចឹងខ្ញុំមិនຕົកចិត្តនឹងយកលុយខ្ញុំមកផ្ញើឡើយឥឡូវដកលុយយកមកឲ្យ បានស្រីរមណីយ៍នៅទីនេះទៀតផងហើយចុងក្រោយមានស៊ូកាយដោះស្រ័យបានយ៉ាងល្អមែនតែនដោយបានឲ្យអាយវ៉ាន់គាត់ឡើងច្រើនមិនដឹងថាអាយវ៉ាន់អីខ្លះទេឡើងសុភីសពងហើយបុគ្គលិកនៅទីនេះណោមគ្នាទៅសាមែនតែនតែមានស៊ូហ្នឹងអាចដោះស្រ័យឲ្យភៀវម្នាក់នេះបានបុគ្គលិកហ្នឹងក៏បានណោមគ្នានិយាយថាក្តីសម័យរបស់មានស៊ូគឺបានរៀបការជាមួយនឹងចៅស្រីលោកយីម្ចាស់គីលោកសុបដោះលបីនោះមើលទៅអនាគតរបស់មានស៊ូបង្កើតជាចម្រុងចម្រើនហើយបន្ទាប់មករឿងក៏បានកាត់មក គានេះបន្តមកលេខារបស់សុងទេហ្នឹងក៏បានមកបង្ហាញពីឯកសារដែលចវាយរបស់គេហ្នឹងបានតែងតែគាមួយនេះទៀតផងពួកគេហ្នឹងមិនមែនចេះតែនិយាយគ្មានពោះតាងនោះទេគឺថាលោកម៉ាសុងទេដែលជាម្ចាស់ក្រុមហ៊ុនហ្នឹងណាបានខ្លាចជាម្ចាស់គានេះស្របច្បាប់ហើយប៉ុន្តែលោកយាយធំហ្នឹងគាត់អត់ខ្វល់ឡើយគាត់បានអះអាងថាគាត់ទេដែលជាម្ចាស់គានេះគាត់មិនដែលលក់គាហ្នឹងឲ្យទៅអ្នកគេផងហ្នឹងមកមានម្ចាស់មកពីណាថ្មីនោះបាទបន្តិចមកលោកយាយតូចក៏បានកាន់ប្រអប់ គាតែថាសយអីឯកសារហ្នឹងឡាហើយដាច់ដាច់អស់អាលីងឡាហើយចំកន្លែងបោះត្រាទៀតសយបរោយប៉ុន្តែលោកយាយធំហ្នឹងក៏បាននិយាយថាយ៉ាងណាក៏យើងនៅមានសាក់សៃដែរទូរុស័ព្ទហៅជីផ្ចឹងមកលេខហៅរបស់សុងតេហ្នឹងក៏បាននិយាយថាលោកជីផ្ចឹងហ្នឹងបានស្លាប់តាំងពី3ឆ្នាំមុនមកម៉េហើយមុខរបស់សុងតេគេឡើងអឿចាប់ហើយពេលនេះឈ្មោះទាំង3របស់យើងកងត្រាក៏ដាច់សាក់សៃហើយក៏ស្លាប់បាត់ទៀតវីវហើយសុងតេក៏បានຕົកទៅឯពួកគេពីអាទិត្យដើម្បីដោះស្រាយនិយាយរួ បានតែចេញតែម្ដងហើយឆោហុងហ្នឹងក៏បានជិះម៉ូតូវ៉ាបន្តព្រោះថាលោកយាយនាងខំប្រឹងធ្វើការអស់ទាំងញើសទាំងឈាមនៅឯบ้านអាគាមួយនេះធ្វើការ lang 50ឆ្នាំហ្នឹងមានតែតិចអីបន្ទាប់មកឆោហុងក៏បានគិតថាមកពីនាងបានចាប់បោកគេໄວ້នៅក្នុងមាហ្នឹងមែនឬមួយក៏មកពីនាងបានចេះទឹកកណ្ដារមកគេប៉ុន្តែមិនមែនទេគឺសុងតេហ្នឹងចង់បានអាគាហ្នឹងតែម្ដង គេក៏បាននិយាយទៀតថាបើចង់បន្តការរស់នេះអញ្ចឹងឲ្យថ្លៃជួលអគារមកឈោះហុងនោះក៏បានសួរទាំងអឿថាឥឡូវហ្នឹងថ្លៃជួលហ្នឹងប៉ុន្មានសុងតេនោះក៏បានឆ្លើយថាប្រាក់តម្កល់100000ដុល្លារឲ្យថ្លៃជួលហ្នឹងមួយខែ20000ដុល្លារទៀតដល់កឲ្យនេះដូចចាក់កគេទាំងរស់ហ្មងណាហើយសុងតេហ្នឹងដូចជាខោខើពេយាយធំទាំង3នាក់ហ្នឹងក៏បានមកពិភាក្សាគ្នាលោកយាយធំហ្នឹងក៏បាននិយាយថាមិនបានអាប៉ិជីផ្ចឹងហ្នឹងស្ឡាប់អត់មានប្រ ឯឈោហងវិញនាងក៏បាននិយាយថាគុំតខ្វះអីលោកយាយបើមនុស្សចាយច្បាប់អញ្ចឹងទៅហើយយើងធ្វើតាមគេទៅយើងមិនមែនក្រអីណាមែនអត់លោកយាយធំត្រឹមត10000ដុល្លារហ្នឹងមានទៅស្អីលោកយាយឲ្យរស់ពី50ឆ្នាំមកវិញនោះលោកយាយតូចហ្នឹងក៏បានបន្តតាមឈោហងដែរប៉ុន្តែលោកយាយធំហ្នឹងអាចមានមាត់អីមកមកទេព្រោះថាគាត់អាចមានមែនអត់មានសូម្បីតែមួយកាក់មួយសែននិយាយទៅហ្នឹងរស់បានធំចាយក៏ធំដែរតែយ៉ាងណាដូចមិនសំណามសោះ50ឆ្នាំមកមាន រងហើយឡើងហ្នឹងគឺពួកគេត្រូវធ្វើការឲ្យដោយមនុស្សដែរទៅមិនចាំបាច់មានសារៈឥតអីទេហើយសុខម្ចាហ្នឹងឡើងថ្លៃបន្តិចទៀតទៅហើយម៉ោងធ្វើការហ្នឹងឲ្យរៀងដល់យប់បន្តិចទៀតទៅសំខាន់ណាព្រមចុបផ្សាយតាមទូទស្សន៍អីអ៊ីចឹងណាហើយជំរើសចុងក្រោយគឺតែខ្ជិលលុយពីទានាគាមកគឺជាការស្រេចបាត់ទៅហើយចូលហងលើហើយក៏បានមក껫សឹងចឹង껫ដកដង្ហើមធំហើយព្រោះថាជីវិតរបស់នាងត្រូវរស់នៅដោយមនុស្សឲ្យតរតែបានបើបន្តិចមកនាងក៏បានលុយសូសលេង នោះហ្នឹងបានមកអើតមើលនាងហ្នឹងណាមកស្វិតទាំងយប់អីណាទេនេះពីរនាក់នេះពួកគេទាំងពីរនាក់ហ្នឹងក៏បានផ្ញើសានិយាយគ្នាតាមឆាតអីហិចឹងទៅដៃឯផ្ញើសាទេប៉ុន្តែផ្នែកហ្នឹងហ្នឹងសម្លឹងមុខគ្នាពីចម្ងាយព្រោះថាអហានស្រ័យញ៉ៃរកគ្នាទេខ្លាចផ្អើគេផ្អើឯងហេតុតែគេមានស្នេហាធ្វើអីក៏សមដែរនិយាយទៅធ្វើអីក៏ស្វិតហ្មងណាបន្ទាប់មករឿងក៏បានកាត់មកពេលព្រឹកគឺឈូហុងហ្នឹងបានណាត់ជួបជាមួយនឹងមីនស៊ូហើយ សាខុមដល់ពេលចឹងទៅក៏នៅយូរចឹងទៅក្រាន់តែបានលើសូពាកថាខ្ជិលលុយឆោហងនេះដូចជាចាប់អារម្មណ៍ហ៎និយាយចឹងណាអ្នកទាំងអស់គ្នាដឹងអត់មីនស៊ូហ្នឹងហ្នឹងរាប់អានឆោហងហ្នឹងគឺដូចតែដឹងថានាងគឺជាជ่าวស្រីហាងលក់សូបដល់លបីហើយមានអាកាផ្ទាល់ខ្លួនរស់ស៊ីបាន lang ទូធាអីចឹងទៅដល់ចឹងណាទ្របសម្បត្តិចុងក្រោយដឹងទៅធ្លាក់លើដៃរបស់ឆោហងហ្នឹងឯងមកពីបែបនេះទើបគេតាកតងជាមួយនឹងឆោហងហ្នឹងណានិយាយទៅតាកតងគ្នា អញ្ចឹងគេចង់លឺឈាមទាំងក្មេងហ្មងណាគ្រាន់តែលឺហើយចង់ដាច់ទៅស ਾਇ ឈាមខំសង្ឃឹមថាបានរស់រី្សាត្របខាងស្រីចៃដានអីសយបារោយមើខុសបាត់ហើយពេលហ្នឹងឈោហងហ្នឹងខ្វាក់ភ្នែកនឹងស្នេហាមែនតើនាងមើអត់ដឹងទេនាងបែរជាគិតថាឧបារបស់នាងហ្នឹងខ្វល់ពីនាងហើយនាងគិតថាបញ្ហារបស់នាងហ្នឹងដូចជាបញ្ហារបស់គេអីអញ្ចឹងទៅនាងថែមទៅបានអរគុណឧបាមានសੂនឹងទៀតឈោហងហើយឈោហងនាងមើមនុស្សខុសហើយរួយហើយមានសੂនឹងក៏បានលៀ ដែលដូចជាតែដល់ឡៃចំណាយឯលោកយាយទាំងពីរនាក់នេះវិញក៏បាននាំគ្នាទៅធន ieg ីហើយដើម្បីខ្ចីលុយប៉ុន្តែថាទៅធន ieg ីណាក៏ដោយក៏គ្មានតែគេឲ្យខ្ចីលុយដែរដោយសារតែលក្ខខណ្ឌពួកគាត់ហ្នឹងមិនសមស្របហើយណាមួយឃើញពួកគាត់ចាស់ចាស់ឯហ្នឹងខ្ចីលុយ lang ច្រើនទៀតដូច្នេះពួកគេមិនហ៊ានឲ្យខ្ចីទៅហើយលោកយាយទាំងពីរនាក់ហ្នឹងអាចវិធីហើយព្រោះថារอច្រើនធន ieg ីដែរសំនាងល្អដែរគាត់ក៏បានឃើញខិតត្បានមួយបិទពីការខ្ចីប្រាក់ដែរមិនចាំបាច់អញ៉ៃញ៉ៃ ពួកគាត់ទាំងពីរនាក់ហ្នឹងក៏បានតែរកកន្លែងនោះព្រលឹមៗតែម្ដងហើយកន្លែងហ្នឹងហាលក្ខណៈថាដូចជាសង្គមកងឹតបងតួយបងធំអីចឹងណាហើយពួកគេហ្នឹងថែមទៅបានសើចចំពោះឲ្យលោកយាយទាំងពីរនាក់ហ្នឹងទៀតនិយាយទៅគឺថាមើងងាយមើងថោកតែម្ដងពួកគេនិយាយថាតម្លៃខ្លួនលោកយាយហ្នឹងមិនបាន50ដុល្លារផងពួកគេអត់ឲ្យខ្ចីលុយទេស្របតែលក់គ្រឿងក្នុងលោកយាយហ៎ស្របតែលក់គ្រឿងក្នុងលោកយាយហ៎ក៏មិនគ្រប់លុយបោជិះសព តុបលែងបានតែម្ដងអញ្ចឹងអាសមរំសាយកំហងហើយកំហងគាត់ឡើងដូចទឹកកំពុងតែពុះហើយគាត់តុបទៀតលែងជាប់ហើយនិយាយទៅគាត់ធ្វើបាល់បងតួយបងធំហ្នឹងមិនចាស់ដៃដែរចង់ខ្លាំងជាមួយយាយថ្មផងហ៎ឥឡូវយើងទៅមើលសងតៃបន្តិចវិញគេបានមហាតៃក្វាន់ដោតាមទម្លាប់របស់គេគេខ្លាំងដែរហ្នឹងអារឿងតៃក្វាន់ដោហ្នឹងហ៎ហើយពេលហ្នឹងគេកំពុងតែឆ្ងល់ហើយថាមិនបានអាពេលដែលគេចាប់បោកឈោហុងហ្នឹងហើយឈោហុងបែរជាអាយមកចាប់បោកគេវិញបានអញ្ចឹងប ចាប់បោកបារោះម្នាក់ហ្នឹងមិនតែបារោះម្នាក់ហ្នឹងมันអាចចាប់បោកគេវិញបានទេដល់អ៊ីចឹងគេត្រមមិនឆ្ងល់មិនបានឡើយយើងក៏លើកតែមានស៊ូបន្តិចវិញគេហ្នឹងក៏ពុំតែប្របាក់ចិត្តដែរមិននឹកស្មានថាឆោហងហ្នឹងក្រសោះស្មានតែជាអ្នកមានហើយចាយដានអីថ្ងៃហ្នឹងអ៊ីម្នាក់នេះក៏បានមកអុកឡុកធនធានគារហ្នឹងចង់ពេលហ្នឹងទៀតហើយគាត់ក៏បានមកលោថាគាត់បានមកដកលុយនៅ ATM លើមូនហ្នឹងនោះនៅកន្លែង ATM ហ្នឹងខំគាត់ឡើងចង់សោះស្អាតហើយដល់អ៊ីចឹងតែគាត់លាកខួរក៏បានស្លាប់បាត់ទៅសាមអ៊ីនឹងដែរនោះខំมันគេជាគ្រុនឈាមទេបែជាការទៅជាលាកខួរក៏ ណះនោះវិញសាមអ៊ីនឹងមែនតែនហើយគាត់មកនឹងចង់មកដកលុយទាំងអស់ទៀតហើយមីនស៊ូក៏ប៉ុន្តែអារម្មណ៍មិនល្អផងគេក៏បាននិយាយថាបើចង់ដកក៏ដកទៅចឹងហើយម្នាក់ម្នាក់គ្រាន់តែបានលុយសងចឹងហើយឡង់សប្រាយមែនតែនបុកកលលកម្នាក់ម្នាក់ឲ្យមើលទៅខ្លាយអ៊ីនឹងមែនតែនដោយសារតែគាត់នោះមានលុយដំកល់នៅក្នុងធនាគារនឹងច្រើនអញ្ចឹងបើសិនជាគាត់ចង់ដកទាំងអស់ព្រាមព្រាមចឹងធនាគារមានលុយណាស់ឲ្យហើយរូបភាពពេលនោះឆោហងក៏បានមកឃើញតែចៃដនដែរនាងខឹងខ្លាំងណាស់ពេលដែលអ៊ី ដោះស្រ ாய் បានសម្ដ្រៃហើយហើយគាត់បានដាល់តម្លាប់ទៅផ្ទះវិញហ្នឹងឆោហងរបស់យើងក៏បានដាល់តាមលុបពេលដែលនាងបានឃើញអាកាសល្អនាងក៏បានផ្ដាត់មួយរៀមដៃទៀតហើយគឺនាងបានបញ្ជាឲ ymouh នឹងចេញមកពីលូយ៉ាងច្បាស់មែនទែនមកខាងអ៊ីម្នាក់ហ្នឹងល្អូរឿង mouh ខាំម៉ែឥឡូវឲ្យខាំពិតៗតែម្ដងទៅមើលមានអារម្មណ៍យ៉ាងណាដែរហើយឆោហងហ្នឹងក៏បានមកឈរស ாய் ទាំងរិះរាយហើយរៀបដែលហ៊ានធ្វើបានមានសູ້របស់នាងប៉ុន្តែនាងក៏ត្រូវមកកញោររបស់លោកយាយធំដែរគាត់ថែមទាំងបានទាញទេជារបស់ឆោហងហ្នឹងលហូនមកដល់ផ្ទះគាត់ ផងមែនតានាងហៀនប្រើវិជាឈ្មោះប៉ះផ្ដាសបែបនេះសំខាន់ណាស់ថែមទាំងហៀនទៅជួបបុគ្គលិកធនធាននោះទៀតគាត់ហ្នឹងដឹងតែទាំងអស់ហ្នឹងមិនចាំអីលាក់គាត់ទេឈូហុងក៏បាននិយាយទៅថាត្រូវហើយខ្ញុំទៅជួបគេតាហើយគេក៏បានអោយយើងខ្ចីលុយដែរពេលលើបែបនេះហាលោកយាយឡើងសប្រាយហើយឈូហុងក៏បានរួចខ្លួនមិនតិចទៅប៉ុន្តែលោកយាយធំរបស់យើងហ្នឹងអាចតានអស់ចិត្តទេព្រោះថាដូចជាងាយងាយម៉េគាត់ក៏បានសួរឈូហុងថាគេជាអ្នកគេឈ យាយធំហ្នឹងក៏នៅតែសួរបន្តទៀតថាដងងាយថាជាបុគ្គលិកធនធានធនធានធនធានគឺជាអ្នកឯងនិយាយទៅសួរដេញហ្មងណាឈៅហងនាងក៏ដាក់ចិត្តប្រាប់ការពិតទៅថាគឺជាសងសារបស់នាងលោកយាយតាំងពីនេះឡើងភញផ្អើមែនតែនហើយសំខាន់ណាហៅសត្វឧបាទៀតដល់អញ្ចឹងឈៅហងនាងក៏បានរៀបរាប់តាមនឹងទៅថាពួកគេតាំងពីនេះហ្នឹងឆ្លឡាញគ្នាមីនស៊ូថែមទាំងបារម្ភពីនាងទៀតដល់ពេលដែលដល់ថាគ្រូសាស្ត្ររបស់នាងជួបវិបត្តិបែបនេះប៉ុន្តែលោក អាយមិនសូវជាស្អាតប៉ុន្មានទេលុយម៉ារៀលក៏គ្មានទៀតអាគីយ៉ានេះក៏ជិតខ្លាយទៅជារបស់អ្នកតន្ត្រីបានទៀតឯងគិតថាគេនៅតែស្រលាញ់ឯងទៀតដែរលោកយាយធំមកដល់ lang ច្បាស់ដូចថ្ងៃតែមើលទៅឈូហុងហ្នឹងអាចដូចជាជាជាក់នឹងស្នេហាមួយនេះពេកហើយដូច្នោះលោកយាយធំក៏បានទាញឲ្យឈូហុងហ្នឹងទៅឈរពីមុខកញ្ចក់មួយហើយគាត់ក៏បានដាស់ឲ្យឈូហុងហ្នឹងមើលសញ្ញាសម្គាល់របស់ធ្មប់នាងទៅមើលឥឡូវមើលមើលឃើញអត់សញ្ញាហ្នឹងឡើង ពេទ្យសញ្ញានឹងអាឡូតបាត់ទៅតែអាឡូតទៅឈើហុងនឹងឡើងខ្លាជាធំទៀតហើយមែនអត់មកពីបែបនេះឯងបានជាលោកយាយធំនឹងតែងតែផ្ដាំឈើហុងឲ្យផ្ដាំទៀតថាសូមឲ្យមានស្នេហាគាត់ក៏បានឲ្យនាងជប់កិត្តពីរឿងស្នេហានឹងទៅហើយព្យាយាមប្រមូលផ្ដុំធម៌ពលដើម្បីឲ្យសញ្ញាធំនោះមកសភាពដូចដើមវិញសញ្ញារបស់ធំនោះគឺមានរូបរឿងជប់ការកលាបណាអ្នកទាំងអស់គ្នាមើលដឹងអត់ហើយនៅយប់នេះដែរយើងស្នាមតើបានឃើញមានសូនមកជួយធ្វើការណាហាងរបស់អ៊ីម្នាក់ ស៊ូហ្នឹងគេបានបដូរមុខសញ្ញាវិញហើយឈូហងហ្នឹងអាចលុយផងហ្នឹងអញ្ចឹងហ្នឹងមានតែតាកតងអ៊ីនេះវិញព្រោះគេដឹងថាគាត់គ្មានប្តីហើយគ្មានកូនទៀតអបិហ្នឹងស្រឡាញ់គេសលឹងឃើញទ្រាប់រហូតហើយអបិហ្នឹងទៀតសោតណាអ៊ីហ្នឹងឡើងពេញចិត្តនឹងមានស៊ូទៀតហ្នឹងណា адміністра ហមថាគាត់ថាអ៊ីជួយតែម្ដងទៅព្រោះថាគាត់មានបញ្ជ្រួយនៅជាប់មកយើងបកទៅលោកយាយតាំងពីនេះវិញពួកគាត់ហ្នឹងក៏គំ pon តែគិតពីឈូហងហៃសង្ឃឹមថានាងមិនអីទៅច ហើយទេមិនដឹងថាម្ដាយរបស់ឈូហងនោះមានមកមាត់យ៉ាងណាហើយមានរឿងអីកើតឡើងឡើយចំណាយឯឈូហងវិញនាងកំពុងតែព្យាយាមផ្ញើសារទៅសួរសុខទុក្ខមីនសួរឡើងច្រើនមែនតើប៉ុន្តែថ្ងៃនេះផ្លែកណាគេបានតបនាងសោះហើយរឿងក៏បានកាត់មកពេលព្រឹកនៅក្រុមហ៊ុនរបស់សុងទេគេបានឲ្យលេខារបស់គេនឹងជួយរកករណីបាត់ខ្លួននៅម្ដុំហាងលក់សុបដល់លបីឯកពីយកភ្លៀងធ្លាក់នោះលេខានោះក៏បានតបថាគេបានព្យាយាមទៅរកនៅប៉ុស្តិ៍ប៉ូលីសស្បីតានៅមន្ទីរពេទ្យ លក្ខណៈនោះក៏បាននិយាយថាករណីបាត់ខ្លួននោះអត់មានទេមានតែករណីរត់គេចខ្លួនគឺថាពូម្នាក់ដែលជាប្រធានសមាគមលូដោនោះបានលួចលុយមួយចំនួនហើយរត់ទៅនៅច័ន្ទបាត់ហើយនៅថ្ងៃភ្លៀងធ្លាក់នោះហ៎អីយ៉ាសងតេហ្នឹងហស្ងសាយអីទៀតហើយអញ្ចេះបន្ទាប់មករឿងក៏បានបង្ហាញមកមនុស្សប្រុសម្នាក់តួថ្មីទៀតហើយអ្នកទាំងអស់គ្នារੂរឿងគេដូចជាយ៉ាប់ដល់ឡៃហើយធំខ្លាំងណាស់សើចល្អទៀតគេនាំគ្នាគតុបជំនោះឡើងពេញពលានយន្តហោះពេលតែគេដាចាញ់មកហើយបន្ទាប់មកគេក៏បានទូរស័ តែគឺជាមុខប្រចាំនៅហាងសុបនេះតែម្ដងគេតែក្មងម្ដងម្ដងហ្នឹងនិយាយពីថាគោមែនតែនគេបាននិយាយថាយកសុប២ចានតែមើលទៅมันដូចជា២ចានទេគឺថា១ចានតែដូចជា២ចាននិយាយទៅតបែហ្មងហ្នឹងណាគ្រាន់តែនិយាយថាយកដប់អីចឹងទៅអត់ប្រហមទេដូចនេះឈូហងក៏ចាប់ផ្ដើមប្រតិបត្តិការ delivery ទៀតហើយអារឿងឈឺចិត្តហ្នឹងទុកមួយដុំសិនឥឡូវគិតរឿងរដូវស៊ិនហើយនាងក៏មិនភ្លេចតែអត់មួយអបាយមានស៊ូរបស់នាងដេររាល់ដងដែរតែពេលហ្នឹងអត់ເຄីមមានស៊ូនៅកន្លែងធ្វើការទេអត់ដឹងថាពេលហ្នឹងគេបាត់ទៅណាទេដល់អ៊ីចឹង ឈូហុងហ្នឹងក៏បានបន្ត delivery ទៀតទៅលោកពេដែរនាង delivery បានបន្តិចហ្នឹងឈូហុងក៏សាកតែបានកលៃឃើញមានស៊ូនៅម្ដុំនេះដែរសំខាន់តែពេលហ្នឹងមានការបែកផ្កាមួយនៅក្នុងដៃទៀតចុំយកទៅឲ្យណាគេអញ្ចេះអត់ក້າទេត្រូវតែតាមដានបានឈូហុងក៏ចេតទៅដើរតាមអញ្ចឹងទៅហើយពេលហ្នឹងនាងក៏បានឃើញមានស៊ូហ្នឹងដើរចូលទៅក្នុងហាងមើលកលែងប៉ុន្តែហាងហ្នឹងបើកនៅម៉ោង4ល្ងាចរហូតដល់ម៉ោង2ទៀបភ្លឺហើយឥឡូវហ្នឹងហាងហ្នឹងនៅបិទតើអត់ដល់ បន្តិចទៅតែមើលពីខាងក្រៅទេហើយនាងស្រាប់តែបានឃើញមានស៊ូនឹងកំពុងតែថើបគ្នាជាមួយនឹងអ៊ីជ្រួយហ្នឹងថើបឡើងរលរសូម្បីតែចាស់ក៏មិនលើកលែងដែរមានស៊ូនេះឈូហងក្រាន់តែបានឃើញហើយនាងស្ទើរតែមិនជឿនឹងភ្នែកខ្លួនឯងនាងក៏បានទូអីកុពបចាន delivery ហ្នឹងអរលីងហើយពេលនោះដែរនាងថែមទាំងបានស្រាយបញ្ចឹងកំហងឡើងពេញមកទៅហឹងហើយសម្រេចនេះក៏បាន throw ឲ្យក្នុងផ្ទះរបស់អ៊ីជ្រួយហ្នឹងឡាងលង្កើដោយអ៊ីជ្រួយដីចឹងហើយរង្កើតែនៅក្នុងផ្ទះអ៊ីជ្រួយហ្នឹងមួយទេដល់ពេលអង្កើពេលចឹងទៅពួកគេធ្វើអីអត់ចាញ់ទេហើយក៏នាំ នេះភ័យយាយយ៉ាងទៅចំណាយឯឈូហងវិញនាងក៏បានដាចេញទាំងក្រមក្រំចិត្តហើយក៏បានមកអង្គុយយំតែម្នាក់ឯងនៅកណ្ណាផ្លូវតែម្ដងឈឺចិត្តពេកយះយំឡងឡែងខ្មាស់គេអស់ហើយហើយឈូហងនឹងអត់បានទៅផ្ទះវិញទេនៅថ្ងៃនេះនាងនៅដាយំល្ហូដល់មិញលងងឹតដែរពេលនោះដែរសងតេក៏បានកលែកឃើញតែចៃដន់ដវងគេថាអត់ចង់ខ្វល់ដែរប៉ុន្តែយូយូទៅដូចជាធម៌ tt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 t ឈោហុងឃើញសុងតេនឹងក៏បានហៅគេទាំងស្វាងថាអូអពាក១០ម៉ឺនដុល្លារតានេះសាមហ្មងចេះហៅអ្នកឈ្មោះដាក់ឲ្យឃើញហើយឈោហុងនឹងក៏តាំងមករៀបរាប់ឲ្យថាមិនបានមនុស្សយ៉ាប់ម៉េះមិនបានពីរបស់គេខុសពីអារម្មណ៍របស់គេអញ្ចឹងមនុស្សហ่ะយ៉ាប់តែទាំងអស់នឹងជីផ្ចឹងហ่ะក៏អញ្ចឹងមីនស៊ូហ่ะក៏អញ្ចឹងហាយលោកហ่ะលោកឯងក៏ជាមនុស្សអញ្ចឹងហ่ะលោកឯងក៏យ៉ាប់ដែរសុងតេក៏បានសួរបកវិញថាអញ្ចឹងនាងមិនមែនជាមនុស្សទេអ្ហ៎ឈោហុងនឹងក៏ស្រាប់តែងាកមើលឆ្វេងស្ដាំរួចហើយក៏ ឯលゥលゥពេយប្រយ័ត្នមានគេលឺបន្ទាប់មកនាងក៏បាននិយាយខ្សឹបខ្សิบថាខ្ញុំគឺជាឈ្មោះໃຫយហើយឲ្យខ្ញុំឡើងមានមុនស្នេនោះចាក់មែនតែនៅលើកនេះចូលហងមកឆ្លុយមွန်និយាយការប៉တ်ទាំងស្វងចឹងលុះដល់ពេលដែលនាងអគុយទៅវិញហ្នឹងនាងក៏ដួលបាក់ជើងមាហ្នឹងឡើងចង្ងាងហាងដល់ពេលដួលចឹងទៅហិល្អមើលដល់ឡៃហើយសុងតេហ្នឹងក៏បាននិយាយថាកុំមកធ្វើពុតអោះគេថាខ្ញុំនិងបៃនាងទៅផ្ទះដោយក្នុងរឿងកូនមែនសុំទោសផងយល់ច្រឡំហៃខ្ញុំអាចបានខ្វល់ឡើយថា នាងមិនបានធ្វើពុតអីទេហើយនាងគេលក់តែមិនដឹងខ្លួនហ្នឹងតែស្រាប់ពេលនេះដែរអេដមីនសុំការទៅបង្ហាញពីមីនស៊ូបន្តិចគេបានរត់ចេញទៅខាងអ៊ីជួយឡើងលឿនមែនតើព្រោះថាប្តីអ៊ីជួយហ្នឹងមកតរវ័នសយធំបាត់មីនស៊ូហ្នឹងហ្នឹងចាញ់បោកអ៊ីជួយតាមពរដែរគាត់មានប្តីត្រមត្រូវសោះគាត់តែចង់សាក់ស្មៅខ្ជិលលេងអីហិចឹងណាចំណាយឯងសងតែនេះវិញចង់ក្រោយនៅតែបីជោហុងតរដែលពេលហ្នឹងគេក៏បានល្ងងើងើថាខ្ញុំមានអ ឯនាយចៅភ្លាមអំពូលនៅតាមផ្លូវហ្នឹងហ្នឹងក៏ភ្លឺតែម្ដងអំពូលគេនេះហាឡើងដូចដឹងចិត្តហ្មងណាព្រោះថាមិនមែនភ្លឺតែមួយពីរអីទេគឺថាភ្លឺបន្តកន្ទុយគ្នាតែម្ដងនិយាយទៅគឺដូចជាបង្ហាញផ្លូវសង្តែហ្មងណាហើយរឿងនេះហគឺបានស្លេះត្រឹមហ្នឹងឯអ្នកទាំងអស់គ្នាសង្ឃឹមថាសង្តែរបស់យើងហ្នឹងមិនសង្ស័យថាចូលហុងហ្នឹងគឺជាធំទៅចហើយជាចុងក្រោយនេះផងដែរ admin ក៏សូមអរគុណតដល់ fan ម្នាក់ដែលគាត់មានឈ្មោះថាយ៉ាណាគឺជាម្ចាស់ហាងលក់ស ទា chụp chụp ំងថ្មីជួបជាមួយនឹង admin Thai នេះម្ដងទៀតនៅថ្ងៃស្អែកជាមួយនឹងភី3ណាអញ្ញងក្រុមហ៊ុន Nano Sound ទទួលសិទ្ធចែកច່າຍ Speaker ម៉ាក JBL នៅកម្ពុជាដែលមានគុណភាពខ្ពស់និងមានការធានាត្រឹមត្រូវមានស្រួលលោកអ្នកអាចសាកសម្លេងមុនពេលទិញផលិតផលម៉ាក JBL ណាមួយ រដ្ឋតៃបេសិលោកអ្នកអាចយក speaker Makita JBL ចាស់មកបដូរយកថ្មីនៅគ្រប់សាខាទាំងអស់របស់ក្រុមហ៊ុន Nano Sound